អញដើរជៀសចង់កន្លះម៉ែត្រហ្នឹងមករមមកកាប់អញតោះចាប់ដើមមក សូមទានជ្រាបជំរាបលោកអាចារ្យចាប់បកូនកំឡោះតវឹងស្រាលោកអាចារ្យគិតយ៉ាងណាដែរសូមលោកមានប្រសាសន៍ តាមទំនៀមទម្លាប់ស្រុកគេមិនអញ្ចឹងទេតែខូចតពូជនឹងមួយទេដែលការឲ្យឈួតផឹកស្កាពងការក៏ផឹកបាននិយាយជាងការទៀតចាស់ អញ្ចឹងសូមចាក់តែពេញពីរតម្កល់លើជើងពៀនអុចទៀនមកគូបៀមហ៊ូលុយ15000តើលោកអាចារ្យវាយកតេឬមួយក៏ជើងលេងសូមលោកមានប្រសាសន៍ទេ តាមប្លែកមួយទៀតដែរតើកូនប្រុសវាប្លែកមកមហានេះប្លែកដែរតាមតែលោកអាចារ្យធ្លាប់លេងបៀមកនេះអាចារ្យលេងទៀងលេនយូរមានកយមានរៀងមានផែមានសាមឥឡូវលោកអាចារ្យមិនដាច់វាយទេចាចុះអីគេអញនិយាយជើងកាមកវាយអញនិយាយដើមម៉ែហី ខ្ញុំឲ្យលោកអាចារ្យនិងអ្នកមហាមកនិយាយជើងកាមិនមែនជួលអាចារ្យនិងអ្នកមហាទាំងពីរអ្នកនេះយកមកនិយាយពីរឿងវាយកតេនិងជើងលេននោះទេ អូឯងអត់មានតិចស្ដាប់ផង ខ្ញុំស្ដាប់ឮថាលោកអាចារ្យនិងអ្នកមហាទាំងពីរនេះគេថាមុននឹងនិយាយជើងកាមុំទាំងផ្ទឹមនឹងគេសែនព្រេង អូអញ្ចឹងបានន័យថាខ្ញុំស្ដាប់ច្រឡំអញ្ចឹងហ៎ អឺមកពួយអញផឹងផឹងអញ្ចឹងទៅ បើសិនទេតិចខ្ញុំស្ដាប់ច្រឡំសូមអញ្ជើញលោកអាចារ្យនិងអ្នកមហាទាំងពីរនេះ លោកអើយអញខ្យល់សុកចិត្តចំតិតក្អួតចង់ងាប់អត់ឲ្យប្រពន្ធអញកោអញខ្លាចឈឺមកពួយអញមឹងមឹង អញ្ចឹងលោកអាចារ្យនិងអ្នកមហាចាប់ឆាប់ផ្ដាប់ចាប់ផ្ដើមចាត់និយាយជើងការចុះ មើលវាសិត ព្រោះថាពេលវាមានតែមួយព្រឹកនោះទេ អញដឹងហើយមានអាណាមួយថ្ងៃនឹងមាន7ព្រឹកហ៎តាមអាងត់នោះទៅនិយាយវាយអញលូតចេញបាទមកណែមក ឮសូរតែពីរភុះនេះអាមាស់ជើងញុក ទុកចិត្តក្អួតចង្អោចង់លិចអាចលិចនោមអញអាណាកោឲ្យឈឺឥឡូវមកពួយអញផឹងផឹងចឹងទៅអានេះជាងកោខ្យល់ទៀតវាយអញតោះ ណែអញ្ចឹងលោកអាចារ្យសម្រាប់ថាវាយកតេទេណា លឺលឺបបាក់រត់អត់រួចឡើយ អេវាយកតេឡងសងគូដែរទេទៀតសូមលោកមានប្រសាសន៍ទៀត នេះបើគូតណាមុងឡងឡងដែរគូតរៀងល្អយើងឡង